ហូមមីឆុងត្រឹម2 3 ដងក្នុងមួយសប្តាហ៍អាចនាំឲ្យបងប្អូនកើតមានជំងឺបេះដូងជំងឺស្រូបគ្រោះថ្នាក់សរសៃឈាមនៅក្នុងខួរក្បាលហើយនឹងជំងឺទំនំផ្អែមបាទបងប្អូននេះជាគ្រោះថ្នាក់ធ្ងន់ធ្ងរណាស់ដែលបណ្ដាលមកពីការទទួលទានមីនេះតែម្ដងហើយខ្ញុំនឹងធ្វើអត្ថាធិប្បាយនៅក្នុងវីដេអូនេះដើម្បីឲ្យបងប្អូនលោកជ្រាបខ្ញុំមិនមែនចេះតែនិយាយទេដែលយោងទៅលើការសិក្សាឬក៏យោងទៅលើបច្ចេកទេសវិទ្យាសាស្ត្ររបស់ពេទ្យយើងដែលបានធ្វើការស្រាវជ្រាវឃើញអីចឹងជាដើមបងប្អូនអញ្ចឹងសូមទស្សនាវីដេអូនេះពីដើមដល់ចប់បាទប្រហែលឆ្នាំចុងក្រោយនេះយើងឃើញថាយុវជនខ្មែរយើងមិនថាចាស់មិនថាក្មេងប៉ុន្តែភាគច្រើនគឺយុវវ័យគឺ Gen Z នេះតែម្ដងដែលពួកគាត់ចូលចិត្តទទួលទានមីឆុងហើយនិងមីកញ្ចប់ដែលដាក់លក់នៅលើទីផ្សារទំនើបដាក់លក់នៅតាមម៉ាតអីចឹងជាដើមបងប្អូនកាលសម័យមុនយើងអត់ទាន់មានមីឆុងមីកញ្ចប់នេះទេគឺបងប្អូនមានតែទទួលទាននំបញ្ចុកមានតែទទួលទានគុយទាវហើយនឹងអាចទទួលទានមីគីឡូមីលឿងអីចឹងជាដើមដែលយើងនិយមហៅអញ្ចឹងមុននឹងយើងចង់ដឹងថាតើមីនឹងវាមានបញ្ហាអ្វីខ្លះសំខាន់ពេលដែលយើងទទួលទានហ្នឹងតើក្នុងមីនឹងមានអ្វីខ្លះបាទយើងឃើញមាន 4-5 សារជាតិដែលប្រកបជាបញ្ហាហើយខ្ញុំមិនរាប់ទាំងអស់ទេប៉ុន្តែខ្ញុំរាប់មួយចំនួនដែលវាពាក់ព័ន្ធជាមួយនឹងជំងឺវាពាក់ព័ន្ធជាមួយនឹងការប្រកបជាបញ្ហាដល់រាងកាយរបស់បងប្អូនផ្ទាល់តែម្ដងនៅក្នុងមីកញ្ចប់ត្រឹមតែមួយកញ្ចប់ទេបងប្អូនគឺដែលយើងអាចទទួលទានម្ដងមួយកញ្ចប់ឬក៏ពីរកញ្ចប់អីយ៉ាងជាដើមអញ្ចឹងមានន័យថាក្នុងមួយកញ្ចប់នេះវាមានសារជាតិអំបិលហើយបើសិនជាយើងមើលទៅតាមប្រភេទមីគឺសារជាតិអំបិលនឹងវាអាចស្មើនឹងតម្រូវការខ្លួនយើងក្នុងមួយថ្ងៃទៅទៀតមីខ្លះក៏មានអំបិលច្រើនមីខ្លះក៏មានអំបិលធន់ល្មមប៉ុន្តែយើងមើលថាបរិមាណអំបិលនៅក្នុងមីកញ្ចប់នេះអាចស្មើនឹងបរិមាណអំបិលដែលយើងត្រូវទទួលទានពេញមួយថ្ងៃអញ្ចឹងយើងទទួលទានមីហើយយើងទទួលទានផ្សេងទៀតដែលមានជាតិអំបិលគឺប្រកបណាស់គឺបកកជាមានបញ្ហាមានន័យថាខ្លួនយើងអាចលើសសារជាតិអំបិលនៅក្នុងរាងកាយជាស្វ័យប្រវត្តិការដែលលើសសារជាតិអំបិលនេះវានាំឲ្យឈាមនឹងច្រាលវានាំឲ្យសារជាតិទឹកនឹងច្រាលនៅក្នុងខ្លួនបងប្អូនដែលវាបកកឲ្យមានសម្ពាធឈាមនៅក្នុងរាងកាយរបស់បងប្អូននៅក្នុងសរសៃឈាមនឹងវាមានការកើនឡើងដែលយើងហៅថាជាជំងឺលើសសម្ពាធឈាមការកើតមានជំងឺលើសសម្ពាធឈាមនេះអាចឲ្យបងប្អូនបកកទៅជា strokeដែលភាសាបារាំងយើងហៅថា AVC គឺមកពីពាក្យថា Accident Vascular Cerebral ហើយដែលខ្មែរយើងអាចបកថាជំងឺគ្រោះថ្នាក់សរសៃឈាមខួរក្បាលបាទនេះយើងជារួមយើងហៅថាដាច់សរសៃឈាមខួរក្បាលឬក៏ស្ពាត់សរសៃឈាមខួរក្បាលប៉ុន្តែជំងឺពីរនឹងខុសគ្នាបងប្អូនវាខុសគ្នាបែបនេះវានាំឲ្យមានការព្យាបាលនឹងក៏វាមិនដូចគ្នាដែរហើយចំណុចមួយទៀតកាលណាលើសម្ពាធឈាមយូរទៅនាំឲ្យបេះដូងនឹងវាមានជំងឺបេះដូងរីកឬក៏អាចមានបញ្ហាដាច់សរសៃឈាមទូចអត្យាកូរ៉េនីនៅនឹងក្បែរបេះដូងដែលចិញ្ចឹមបេះដូងនៅផ្ទះតែម្ដងបាទនេះជាចំណុចមួយដែលពាក់ព័ន្ធរវាងសារជាតិសូដ្យូមសារជាតិអំបិលដែលមាននៅក្នុងមីនោះដែលបកកទៅជាបញ្ហានាំឲ្យលើសសម្ពាធឈាមនាំឲ្យស្តុកនាំឲ្យការជំងឺបេះដូងបាទប្រកបណាបងប្អូននៅក្នុងមីនោះមានសារជាតិផ្សេងទៀតបាទបងប្អូនធ្លាប់និយាយហើយធ្លាប់ដឹងហើយថាមានជាតិពពួកវីជេឬក៏ពួកសារជាតិបំរុងទុកអីផ្សេងទៀតប៉ុន្តែយើងឃើញមីមានសារជាតិមួយទៀតសំខាន់ផងដែរគឺពពួកសារជាតិខ្លាញ់បាទហើយខ្លាញ់នឹងគឺជាខ្លាញ់ឆ្អែតជាខ្លាញ់ដែលមិនងាយរលាយជាខ្លាញ់ដែលបង្កបញ្ហាទៅលើរាងកាយបូកជាមួយនឹងសារជាតិគីមីដែលបំរុងទុកសារជាតិគីមីដែលកែច្នៃដែលយកមកច្នៃឲ្យវាចេញជារសជាតិសារជាតិរសជាតិអីចឹងជាដើមទាំងអស់ហ្នឹងវាបង្កទៅជាការឡើងសារជាតិខ្លាញ់ cholesterol នៅក្នុងរាងកាយរបស់បងប្អូនបាទអញ្ចឹងអ្នកទទួលទានមីយូអាចទទួលទានទៅគឺនាំឲ្យមានការលើស cholesterol នេះតែម្ដងដែលធ្វើឲ្យគាត់នឹងគឺคล้ายជាមនុស្សដែលធាត់គឺការទទួលទានមីនឹងយូរទៅក៏คล้ายជាមនុស្សដែលធាត់ដែរលើស cholesterol និងធាត់នឹងបងប្អូនទាំងពីរហ្នឹងកាលណាយូរទៅនឹងធ្វើឲ្យបងប្អូនមានបញ្ហាមួយគឺលើសកម្រិតជាតិស្ករនៅក្នុងឈាមរបស់បងប្អូនដែលយើងហៅជារួមថាជំងឺទឹកនោមផ្អែមប្រភេទទី2បាទអញ្ចឹងការទទួលទាននេះសោះបងប្អូនឃើញទេអាចទទួលទានយូរទៅវានាំឲ្យលើសខ្លាញ់វានាំឲ្យខ្លាយជាជំងឺទឹកនោមផ្អែមបានដោយងាយបាទនេះជាចំណុចទី2ដែលបងប្អូនពិចារណាទៅបាទប្រកបណាបងប្អូនកាលណាអំបិលបូកជាមួយនឹងខ្លាញ់រួមសពនេះហើយបូកជាមួយនឹងសារជាតិចម្រុះពេលខ្លះយើងអត់ដឹងថាដាក់អីខ្លះទេបងប្អូនវីដែលទទួលទាននេះធ្វើម៉េចឆ្ងាញ់ធ្វើម៉េចអីចឹងទៅបាទដែលយើងហៅថាជា process ingredient នោះបាទនេះដែលជាសារជាតិជាគ្រឿងផ្សំដែលគេប្រើដើម្បីលាយនៅក្នុងមីនេះផ្ទាល់តែម្ដងបាទជាសារជាតិគីមីកែច្នៃនិយាយជារួមបាទអញ្ចឹងពេលនោះឯងការដែលមានសារជាតិអស់ហ្នឹងវានាំឲ្យកើតជាជំងឺមួយគេហៅថា malady metabolic ជាជំងឺ metabolic របស់ខ្លួនយើងផ្ទាល់តែម្ដងហើយជំងឺ metabolic នេះបងប្អូនវាស្មុគស្មាញណាស់ក្នុងជំងឺ metabolic នេះគេសំដៅទៅលើជំងឺ4បងប្អូននៅក្នុងនោះតែកើតលើរាងកាយរបស់បងប្អូនទី1ករណីដែលវាមានការលើសសម្ពាធឈាមបាទការលើសសម្ពាធឈាមនឹងចាត់ទុកថាជាជំងឺ metabolic មួយទី2ការលើសស្ករដែលជាជំងឺទឹកនោមផ្អែមនឹងគឺជាចំណុចមួយផងដែរដែលជាជំងឺ metabolic ទី3នៅពេលណាបុគ្គលនោះឯងគឺគាត់មានក្បាលពោះធំគាត់នោះក្បាលពោះបាទអ្នកដែលដុសក្បាលពោះនឹងចាត់ទុកថាអ្នកនឹងឯងមាន
ជំងឺ metabolic ហើយបងប្អូនករណីទី4គឺនៅពេលណា cholesterol របស់គាត់កើនឡើងអាចមានករណីផ្សេងទៀតនៅពេលណាដែល albumin ឬក៏ protein មានន័យថា acid uric របស់គាត់មានការកើនឡើងបាទទាំង4និង5ប្រការហ្នឹងគឺពេលណាដែលបងប្អូនមានការឡើងទាំង4ប្រការហ្នឹងនិង5ប្រការហ្នឹងសំដៅទៅលើបងប្អូនមានវិបត្តិ metabolic ហើយពេលនោះគឺបងប្អូនអាចមានជំងឺផ្សេងអញ្ចឹងនៅពេលណាមានវិបត្តិ metabolic នេះគឺ automatic តតែម្ដងគឺបង្កឲ្យមានជំងឺបេះដូងជំងឺ stroke ហើយនិងជំងឺទឹកនោមផ្អែមនេះតតែម្ដងអញ្ចឹងនេះជាអ្វីមួយដែលបងប្អូនសិក្សាទៅមានន័យថាការទទួលទានមីហ្នឹងគឺវាបង្កបញ្ហាជំងឺធ្ងន់ធ្ងរប៉ុណ្ណេះឲ្យតតែម្ដងការពិតវាអត់ទាន់ចាប់ទេបងប្អូនករណីមីនេះកាលណាបងប្អូនទទួលទានមីវាអត់មានសារជាតិចិញ្ចឹមច្រើនទេនៅក្នុងនោះវាមិនមានសារជាតិអាហារូបត្ថម្ភច្រើនទេអញ្ចឹងកាលណាយើងទទួលទានទៅវានាំឲ្យសុខភាពរបស់យើងនឹងអត់ល្អទេបងប្អូនបើអ្នកខ្លះទៀតហូបមីជំនួសបាយគឺពេលនោះឯងអាចបង្កជាការកង្វះអាហារូបត្ថម្ភការកង្វះសារជាតិចិញ្ចឹមសារជាតិបំពន់នៅក្នុងរាងកាយរបស់គាត់គឺធ្វើឲ្យសុខភាពរបស់គាត់ចាប់ផ្ដើមមានការទ្រុឌទ្រោមចំណុចមួយទៀតដែលខ្ញុំចង់បញ្ជាក់ជូនបងប្អូនផងដែរមីកញ្ចប់នេះឬក៏មីឆុងនេះបងប្អូនវាច្រើនតែកញ្ចប់ដោយសារជាតិផ្លាស្ទិកបើឲ្យផ្លាស្ទិកនេះខ្ញុំធ្វើវីដេអូច្រើនហើយជួបបងប្អូនអាចទៅមើលនៅក្នុងបណ្ដាញសង្គមរបស់ខ្ញុំបានដែលមាន YouTube Channel ដែលមាន Facebook Page TikTok សូមបងប្អូនជួយ Subscribe ចុច Follow ម្នាក់មួយបើសិនជាចង់តាមដានវីដេអូទាំងអស់នោះគឺខ្ញុំបាននិយាយអំពី microplastic កាលណាយើងប្រើស្បង់ plastic កាលណាយើងប្រើកែវ plastic យើងប្រើដប plastic ទាំងអស់នោះបងប្អូនអាចបង្កជាបញ្ហាដែលវាមាន microplastic នៅក្នុងនោះផ្ទាល់តែម្ដងអញ្ចឹងបើពួក plastic packaging របស់ហ្នឹងវាសុទ្ធតែមាន microplastic ហើយ microplastic ដែលយើងជួបញឹកញាប់នៅលើសម្បកដបឬក៏នៅលើកញ្ចប់មីនេះផ្ទាល់តែម្ដងគឺពួក bisphenol A បាទ bisphenol A ដែលជាអក្សរកថា BPA បាទនេះជាអ្វីមួយដែលបងប្អូនតែងតែជួបប្រទះហើយកាលណាវាមានសារជាតិ bisphenol A នេះបាទបងប្អូនគឺវានាំឲ្យវានាំឲ្យក្រពេញរបស់បងប្អូនដែលនៅកក្ដីការក្រពេញអង់ដូគ្រីននៅក្នុងរាងកាយរបស់បងប្អូននឹងវាមានការរំខានធ្វើឲ្យការបញ្ចេញអរម៉ូនរបស់វាគឺបង្កជាបញ្ហាពេលនោះគឺបងប្អូននាំឲ្យមានជំងឺមួយគេហៅថាជំងឺវិបត្តិអរម៉ូនហើយដែលបង្កប៉ះពាល់ទៅលើសុខភាពធ្ងន់ធ្ងរផងដែរបាទចំណុចទៅនឹងខ្ញុំអត់រំចេញបាត់ពេកទេទុកពេលទៅចេញពេលក្រោយចុះពពោះតាក់ទងជាមួយនឹងជំងឺអរម៉ូននេះមានច្រើនណាស់បងប្អូនដូចជាជំងឺពកការមករដូវបន្ទាងឬក៏គិសឬក៏អីហ្នឹងគឺសុទ្ធតែតាក់ទងជាមួយនឹងវិបត្តិអរម៉ូនទាំងអស់អញ្ចឹងបងប្អូនដែលទទួលទានមីជាសង្ខេបមកវិញគឺបង្កបញ្ហាច្រើនទៅលើជំងឺធ្ងន់ធ្ងរនៃរាងកាយរបស់យើងផ្ទាល់ផងដែរខ្ញុំបាទសូមស្លេះប៉ុណ្ណឹងសិនបាទបងប្អូនពេញចិត្តវីដេអូនេះហើយចង់ចែករំលែកទៅកាន់មិត្តភ័ក្តិបងប្អូនក្រុមគ្រួសារឲ្យបានយល់ដឹងបងប្អូនកុំភ្លេចចុច like ចុច share ឲ្យបេះដូងម្នាក់មួយដើម្បីឲ្យពួកគាត់បានឃើញដូចគ្នាបងប្អូនហើយបើមានបងប្អូនមានសមានចិត្តល្អក្នុងការចង់ឧបត្ថម្ភការបោះពុម្ពសៀវភៅរបស់ខ្ញុំបាទបងប្អូនអាចឧបត្ថម្ភតាមលេខកណនីធនាគារនៅលើវីដេអូនេះផ្ទាល់តែម្ដងបាទសូមស្លេះប៉ុណ្ណឹងសិនបងប្អូនជួបគ្នានៅវីដេអូក្រោយបន្តទៀតបាទចុះសូមជម្រាបលា Đây, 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 con ơi. Đây, nhâm này. Đây, con.